ចាហើយសម្រាប់ស្រោមមួយស្រោមពីរនេះគឺជួយលាបដូចថាមុខរបស់យើងភាលហើយស្បែកយើងជំរុះមកស្បែកយើងវារៀងខ្ចីគណៈស្បែកយើងខ្ចីអញ្ចឹងវាចាប់ផ្ដើមថ្ងៃក្រោយទៅដូចថាស្បែកយើងត្រូវការឲ្យស្បែកយើងជ្រុះមកតិចតិចដើម្បីដូចថាបដុសស្បែកយើងថ្មីរហូតអញ្ចឹងបងប្អូនអាចប្រើស្រោមមួយស្រោមពីរនេះពេលដែលបងប្អូនលាបទៅវាជួយឲ្យស្បែកយើងរបកមកតិចវាអត់របកខ្លាំងទេទាំងវាធ្វើឲ្យស្បែកយើងក្មេងជាងវ័យរហូតអត់ងាយចាស់ណាហើយអាស្រោមនេះបើសិនអ្នកខ្លះមុខគាត់ឆាប់ទទួលគាត់អាចលាបតែស្រោមនេះក៏បានដែរអានេះគឺធ្វើឲ្យមុខសគឺយើងលាបពេញមុខតែម្ដងហើយបើសិនជាអ្នកគាត់មានមុនគាត់អាចលាបអានេះចានេះប្រភេទរៀងស្រាណាវាអត់ខ្លាំងដូចអាមាញ់ទេអាបើពណ៌ទឹកក្រូចគឺវាខ្លាំងវាអាចរបកមុខតែបើសិនជាមុខយើងរៀងចង់និយាយថារៀងឆាប់ទទួលបងប្អូនលាបប្រភេទស្រោមទៅវារៀងសៅជាងហើយបើបងប្អូនលាបទាំងពីរនេះវាជួយឲ្យមុខយើងរបកដែររបកមកតិចតិចអញ្ចឹងអ្នកដែលគាត់ងាយក្រោយមុខគាត់ស្អាតហើយបានន័យថាមុខគាត់របកហើយរៀងស្អាតហើយបងប្អូនអាចប្រើស្រោមមួយស្រោមពីរនេះដើម្បីជួយជំរុះនិងបដិសកោសការស្បែករបស់យើងចាអញ្ចឹងពេលដែលប្រើទៅវាជ្រុះរៀងស្បែករបស់យើងរៀងស្អាតហើយបងប្អូនអាចឈប់ហើយបងប្អូនលាបលេងចាំវិញពេលលាបលេងចាំទៅយូរយូរទៅឃើញស្បែកយើងរៀងមកដោយការកោសិកាចាស់រៀងឡើងមកទៀតបងប្អូនអាចលាបវាទៀតអញ្ចឹងអានេះវាដូចជាការម៉ាស្សាមុខអញ្ចឹងបានន័យថាយូរយូរយើងជំរុះស្បែកហើយយើងប្រដស់ស្បែកគឺបងប្អូនប្រើហ្នឹងហើយអាហ្នឹងអ្នកដែលគាត់មានមុខមុនមុខស្នាមហើយដែលគាត់ចាប់ទទួលគាត់អាចប្រើស្រោមពីរហ្នឹងទៅគឺធ្វើឲ្យស្បែកមុខរបស់គាត់ហ្នឹងព្យាបាលទាំងមុនទាំងស្នាមប៉ុន្តែកម្រិតស្រាលបានន័យថាស្បែកមុខគាត់ស្ដើងយើងប្រើហ្នឹងដើម្បីឲ្យគាត់ឆាប់ជាណា